សូមស្វាគមន៍មកកាន់ Channel ស្ដាប់ហរុនធុតទាំងអស់គ្នាវិលមកជួបខ្ញុំសាច់ថ្មីទៀតហើយបាទថ្ងៃនេះមានសាច់រឿងថ្មីទៀតហើយបងប្អូនហ្នឹងហើយដូចជាខានជួបបងប្អូនពី3ថ្ងៃហើយបងប្អូនឥឡូវខ្ញុំមកជួបបងប្អូនវិញហើយថ្ងៃនេះមានសាច់រឿងថ្មីមួយរឿងនឹងចង់និយាយចែកជូនទៅដល់បងប្អូនទាំងអស់គ្នាស្ដាប់បាទសាច់រឿងមួយនេះដែរជាសាច់រឿងរបស់ខ្ញុំផ្ទាល់ដែលកើតក្នុងអំឡុងឆ្នាំ2011បងប្អូនរឿងរ៉ាវមួយនេះដែរកើតអំឡុងឆ្នាំ2011ពេលកាលនោះខ្ញុំទៅដាក់អង្គប់ក្តៅជាមួយបងជាមួយពូហើយជួបរឿងរ៉ាវដែលប្លែកៗដែលមិនដែលបានជួបប្រទះជួបភ្លើងជួបអីជួបភ្លើងព្រាយអញ្ចឹងបងប្អូនហ្នឹងហើយហើយចង់ដឹងថាសាច់រឿងមួយនេះព្រឺព្រួយរន្ធត់យ៉ាងណាសូមបងប្អូនទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាមុននឹងចូលទៅដល់ការស្ដាប់នៅសាច់រឿងរបស់ខ្ញុំសូមបងប្អូនជួយចុច like និង Subscribe និងបើកសញ្ញាកណ្ដឹងឲ្យខ្ញុំអ្នកមួយផងបាទហើយកុំភ្លេចចុចពាក្យថាជាវបងប្អូនចុចពាក្យថាជាវឲ្យខ្ញុំអ្នកមួយទៅដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតហ្នឹងហើយបើសិនជាបងប្អូនមានសាច់រឿងចង់ចែករំលែកអាចឆាតមកតាម Telegram ខ្ញុំហ្នឹងហើយចាំឲ្យខ្ញុំដាក់នៅក្រោម comment Telegram ហើយនឹងបងប្អូនជួយ comment ពាក្យបេះដូងពាក្យល្អៗឲ្យខ្ញុំមកព្រោះអីសាច់រឿងដែលខ្ញុំលើកនិយាយនេះជារឿងរបស់ខ្ញុំពិតតជួបតខ្លួនឯងហ្នឹងហើយបងប្អូនតើកុំឲ្យខាត់ពេលយូរចូលស្ដាប់សាច់រឿងជាមួយខ្ញុំទាំងអស់គ្នារឿងរ៉ាវមួយនេះដែរកើតអំឡុងឆ្នាំ2011បងប្អូនពេលនោះខ្ញុំនៅរៀនកាលនោះខ្ញុំនៅរៀនរៀងចាំតិចអត់បន្តិចបងប្អូនហើយរៀងភ្លេចដែរយូរដែរកាលនោះនៅរៀនថ្នាក់ទីប្រហែលដែរបងប្អូនពេលនោះខ្ញុំសម្រេចចិត្តថាទៅដាក់អង្គប់ក្តៅបងប្អូនព្រោះអីម្ដាយខ្ញុំហ្នឹងគាត់អត់សូវមានលុយឲ្យខ្ញុំទៅរៀនហ្នឹងបងប្អូនហើយខ្ញុំគិតថាពិបាកអញ្ចឹងយកលុយពីគាត់អីចឹងគាត់អត់សូវមានលុយផងហើយណាមួយខ្ញុំទៅរៀនអញ្ចឹងយកលុយពីគាត់អញ្ចឹងខ្ញុំសម្រេចចិត្តថាខ្ញុំហ្នឹងទៅដាក់អង្គប់ក្តៅដើម្បីយកលុយហ្នឹងទៅរៀនអញ្ចឹងបងប្អូនព្រោះអីក្តៅខាងស្រុកខ្ញុំគេទិញ1គីឡូកាលនោះកាលជំនាន់ហ្នឹង1គីឡូ3000ឬទៅ2500បងប្អូនហ្នឹងហើយដល់ពេលអញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តសុំលុយម៉ែបន្តិចទៅទិញគប់ក្តៅគេទៅទិញគប់ក្តៅរួចហើយក៏ទិញបានគប់ក្តៅគេបងប្អូនទិញហើយក៏ខ្ញុំយកមកផ្ទះយកមកផ្ទះសិនយកមកផ្ទះយកអីចឹងហើយថ្ងៃនោះចំថ្ងៃអាទិត្យបងប្អូនដល់ពេលចឹងទៅក៏ខ្ញុំហ្នឹងយកគប់ក្តៅមកផ្ទះទុកអីហើយហើយចឹងហើយខ្ញុំពេលហ្នឹងទៅទិញគប់ក្តៅគេទិញទៅទិញគេពេលព្រឹកបងប្អូនទៅទិញគេបងគេព្រឹកហ្នឹងហ្នឹងឲ្យភ្លេចប្រាប់បងប្អូនថារឿងរ៉ាវមួយដែរកើតនៅខាងស្រុកខ្ញុំផ្ទាល់បងប្អូនខេត្តកណ្ដាលយើងហ្នឹងបងប្អូនហើយខ្ញុំសុំលាក់ភូមិលាក់ឃុំបងប្អូនដឹងថាខេត្តកណ្ដាលទៅបងប្អូនដល់ពេលអញ្ចឹងទៅក៏ខ្ញុំទិញពេលព្រឹកហ្នឹងគប់ក្តៅពេលព្រឹកហ្នឹងហើយខ្ញុំយកមកផ្ទះយកមកផ្ទះទុកហូបបាយអីហើយអីហើយអញ្ចឹងក៏ខ្ញុំហ្នឹងទៅផ្លាស់គោឆ្លៀតទៅផ្លាស់គោឲ្យម៉ែអញ្ចឹងម៉ែគាត់ចាំគោ2ប្រវាស់គេអញ្ចឹងបងប្អូនដល់ពេលអញ្ចឹងទៅដល់ល្ងាចពេលល្ងាចប្រហែលម៉ោង3ម៉ោងប្រហែលម៉ោង2ម៉ោង3បងប្អូនអាហ្នឹងថ្ងៃបាក់រសៀលរសៀលអញ្ចឹងបងប្អូនក៏ខ្ញុំហ្នឹងសម្រេចចិត្តក៏ខ្ញុំហ្នឹងសម្រេចចិត្តយកអង្គប់ក្តៅហ្នឹងទៅដាក់នៅខាងម្ដុំផ្ទះយាយបងប្អូនផ្ទះយាយខ្ញុំអញ្ចឹងណាធាក់កង់ប្រហែលពីផ្ទះខ្ញុំហ្នឹងទៅផ្ទះយាយហ្នឹងប្រហែល2គីឡូបងប្អូនបានដល់ផ្ទះគាត់អញ្ចឹងណាតែផ្ទះគាត់នៅម្ដុំវាស្រែអញ្ចឹងបងប្អូននៅខាងចិត្តស្រុកខ្ញុំដែរបងប្អូននៅស្រុកតែមួយគ្នាប៉ុន្តែគាត់ណា វាភូមិអីខុសគ្នាអញ្ចឹងបងប្អូនថាខ្ញុំធាក់កង់ទៅដាក់អង្គប់ដោហើយទុកកង់ទុកអីហូបបាយនៅផ្ទះគាត់អញ្ចឹងបងប្អូនព្រោះឯនៅចិត្តនៅផ្ទះគាត់ហ្នឹងមានវាស្រែព្រោះខ្ញុំនៅភូមិលើគាត់នៅភូមិក្រោមអញ្ចឹងបងប្អូនហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏ខ្ញុំហ្នឹងធាក់កង់រហូតទៅដល់ផ្ទះយាយដល់ផ្ទះយាយយាយក៏និយាយក៏សួរថាចេះឥឡូវខ្ញុំប្រាប់ឈ្មោះខ្លួនឯងទៅយាយគាត់ប្រាប់ថាចំអារាជតែឯងមកដាក់អង្គប់កដោដែរមែនថាបាទយាយខ្ញុំមកដាក់អង្គប់កដោដែរហើយមកដាក់អង្គប់កដោហ្នឹងលំឡើងទៅរៀនទៅរៀនតាយាយលំឡើងទៅថ្ងៃហ្នឹងថ្ងៃអាទិត្យខ្ញុំមកដាក់អង្គប់កដោលំឡើងដាក់បានហើយធាក់កង់ទៅផ្ទះហើយទៅផ្ទះឲ្យលក់កដោលក់អីហើយបានទៅរៀនយាយពេលចឹងអើចឹងឥឡូវឡើងមកស៊ីបាយស៊ីទឹកសិនណាខ្ញុំហ្នឹងក៏វាយទល់កង់ហ្នឹងហើយក៏ទុកអង្គប់កដោហ្នឹងលើកង់សិនទៅហើយក៏ខ្ញុំឡើងបាយហូបបាយមួយយាយមួយតាអញ្ចឹងទៅហូបហើយអីហើយផឹកទឹកអីហើយក៏ខ្ញុំហ្នឹងអង្គុយសម្រាប់មកស្ទុះជាមួយពូជាមួយបងអីចឹងណាហ្នឹងហើយឥឡូវខ្ញុំប្រាប់ឈ្មោះបងទៅហើយពូខ្ញុំសុំលាក់ឈ្មោះហើយខ្ញុំប្រាប់បងឈ្មោះបងណាគាត់ឈ្មោះបងណាក់ហ្នឹងហើយបងណាក់ប៉ុន្តែបងណាក់ហ្នឹងគាត់មកពីខាងខេត្តតាកែវបងប្អូនតែគាត់មកដាក់អង្គប់កដោជាមួយខ្ញុំដែរប៉ុន្តែគាត់មកមុនហើយគាត់មកដាក់ផ្ទះយាយអញ្ចឹងណាគាត់មកសម្រាប់ផ្ទះយាយលេងអញ្ចឹងអ្នកស្គាល់គ្នាអញ្ចឹងបងប្អូនហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏ហូបបាយហើយក៏ខ្ញុំសួរពូណាក់បងណាក់ហ្នឹងខ្ញុំសួរបងណាក់ឥឡូវខ្ញុំសុំហៅគាត់ថាបងណាក់ចាហើយពូខ្ញុំសុំលាក់ឈ្មោះទៅខ្ញុំហៅថាពូចឹងហ្មងទៅដល់ពេលចឹងខ្ញុំក៏សួរបងណាក់ថាណាក់បើតែដាក់គប់ក្រៅនៅកន្លែងណាគាត់ថាណោះដាក់នៅឆ្ងាយនៅទូលហើយទៅអត់ចាហើយមាន7អត់ថាខ្ញុំមានតែខ្ញុំយកមកកាផ្លេយកទាំងទ្រុងយកទាំងអីមកទៀតទុកដាក់កដោពួកអីខ្ញុំមកដាក់គប់កដោដើម្បីយកលក់យកលុយទៅរៀនបងដល់ពេលអញ្ចឹងទៅគាត់ថាអើអញ្ចឹងចាំទៅមួយអញហើយតែទៅមួយអញហ្នឹងទៅផ្លូវដើរមួយគ្នាទេប៉ុន្តែដល់ពេលដល់កន្លែងដាក់យើងបែកផ្លូវគ្នាហើយមានដាក់ជាមួយគ្នាទេដាក់មួយគ្នាដាក់មិនបានណាដល់ពេលអញ្ចឹងទៅក៏ខ្ញុំក៏ឆ្លើយថាបាទរងបាទហើយក៏អង្គុយលេងចែកគ្នាលេងមួយស្ទុះទៅដល់ម៉ោងទៅដាក់អង្គប់កដោពេលហ្នឹងដល់ម៉ោងនិយាយរួមដល់ម៉ោងទៅដាក់គប់កដោហ្នឹងមកហើយប្រហែលម៉ោង4បងប្អូនប្រហែលម៉ោង4ពេលខ្ញុំដឹងហើយឥឡូវខ្ញុំវិលទៅក្រោយបន្តិចបងប្អូនពេលខ្ញុំធាក់ពីផ្ទះខ្ញុំធាក់កង់ពីផ្ទះខ្ញុំហ្នឹងម៉ោង2ឯងបងប្អូនម៉ោង2ជាងហើយម៉ោង2ថាម៉ៃវាយថាម៉ោង2:20ចុះហើយរំដល់ផ្ទះយាយខ្ញុំម៉ោង3ម៉ោង3:20អញ្ចឹងទៅធាក់កង់រៀងលឿនដែរហ្នឹងហើយឥឡូវខ្ញុំចូលសាច់រឿងមកមុខវិញបងប្អូនកុំឲ្យបងប្អូនច្រឡំពិបាកស្ដាប់ហ្នឹងហើយដល់ពេលអញ្ចឹងទៅខ្ញុំទៅដាក់គប់កដោហ្នឹងម៉ោង4ទៅមួយគាត់ដើរទៅដាក់ទឹកដាក់អីទៅដំបូងហ្នឹងទៅដើរផ្លូវមួយគ្នាទេដល់ពេលហើយដើររហូតទៅដល់ទួលមួយហ្នឹងមានដើមកាសាអាហ្នឹងគេហៅដើមកាសាហើយមានដើមច័ន្ទគិរីហ្នឹងហើយខាងស្រុកខ្ញុំគេហៅដើមពើបារាំងខាងស្រុកបងប្អូនដឹងគេហៅដើមអីទេបងប្អូនតែអ្នកកន្លែងអ្នកខ្លះគេហៅដើមច័ន្ទគិរីបងប្អូនដល់ពេលអញ្ចឹងក៏ខ្ញុំសម្រាកលើទួលនឹងមកស្ទុះជាមួយគាត់អីចឹងផឹកទឹកអីហើយបានដើរទៅបំបែកជួរគ្នាដល់ឯទួលហ្នឹងបំបែកជួរគ្នាបងប្អូនគាត់ទៅដាក់ខាងជើងទៅខ្ញុំទៅដាក់ខាងបូងទៅគាត់ទៅដាក់ខាងលិចអីចឹងទៅតែ3នាក់ទេហើយអង្គប់គាត់មានច្រើនហើយអង្គប់ខ្ញុំមានតែ50 60អង្គប់ទេ50 60អង្គប់ហ្នឹងខ្ញុំដាក់លឿនជាងគាត់អង្គប់ឡើងពី300ម្នាក់ដល់ពេលអញ្ចឹងទៅគាត់ក៏ដាក់ខាងគាត់ទៅខ្ញុំក៏ដាក់ខាងខ្ញុំទៅខ្ញុំដើរដាក់ដើរទៅឆ្ងាយចុចដល់ឲ្យទួលមួយ ទួលមួយទួលហ្នឹងធំជាងអាទួលខ្ញុំសម្រាប់មុនហ្នឹងណាបងប្អូនដល់ពេលអញ្ចឹងទៅ ក៏ខ្ញុំហ្នឹងស្លឹងមើលព្រៃដានកដោដានអីចឹងបងប្អូនដើរដាក់ដើរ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 ឃើញដានវាចឹងដាក់មួយកន្លែងមួយដតតុងមួយដតតុងចំណាំបងប្អូនខ្លាចបាត់អញ្ចឹងណាហើយបាត់គប់កដោកដោវាចូលទៅវាបុកវាលោតទៅណាទៅណីឆ្ងាយអញ្ចឹងយើងរកឃើញអញ្ចឹងបងប្អូនយើងចំណាំអញ្ចឹងហើយប្រហែល10 20ម៉ែត្រដាក់មួយទៀតដាក់បានមួយទៀតដាក់រហូតហ្នឹងហើយបងប្អូនដាក់រហូតទៅដល់និយាយរួមខ្ញុំដាក់ហ្នឹងខ្ញុំដាក់កលឹងកលឹងទួលបងប្អូនទួលហើយទួលហ្នឹងលើទួលអត់សូវមានស្មៅទេមានតែដើមឈើធំធំអញ្ចឹងហ្នឹងហើយបងប្អូនដល់ពេលអញ្ចឹងទៅក៏ខ្ញុំដាក់អង្គប់ក្តៅហ្នឹងដាក់នៅកលឹងជុំវិញទួលអស់ហើយកលឹងជុំវិញទួលអស់ក៏ខ្ញុំហ្នឹងអង្គុយកន្លែងទួលហ្នឹងនៅលើទួលហ្នឹងអង្គុយលេងហ្នឹងខ្យល់បក់រសៀករសៀកប៉ុន្តែចិត្តខ្ញុំក៏ព្រឺដែរពេលដាក់ហ្នឹងខ្ញុំដាក់ហើយគប់ក្តៅហ្នឹងប្រហែលម៉ោង5បងប្អូនម៉ោង5រៀងងឹតងឹតរៀងស្រាងស្រាងដែរខ្ញុំអង្គុយរហូតតដល់ម៉ោង6បាទខ្ញុំមកសម្រេចចិត្តថាដើរមកផ្ទះវិញអត់ថាដើរមកហ្នឹងហើយថាដើរមកផ្ទះយាយវិញយើងដាក់ចាំមិនយើងចាំនៅមើលបងប្អូនយើងចាំនៅមើលដែរប៉ុន្តែយើងមកផ្ទះយាយសិនយើងមកផ្ទះយាយអង្គុយលេងសិនហូបទឹកហូបអីនៅផ្ទះយាយណាដល់ពេលខ្ញុំដាក់ឲ្យហើយក៏ខ្ញុំសម្រេចចិត្តថាដើរមកផ្លូវទៅផ្ទះយាយវិញដើរដើរដើរយើងឆ្ងាយដែរបងប្អូនដល់ទួលហ្នឹងនិយាយរួមពីទួលហ្នឹងឲ្យមកផ្ទះយាយឆ្ងាយបងប្អូនទួលទី2ហ្នឹងអាពេលទួលទី1ខ្ញុំសម្រាប់ទួលទី2បាទខ្ញុំដាក់អញ្ចឹងខ្ញុំដើររហូតរហូតពេលហ្នឹងដើរមកដល់ហ្នឹងនិយាយរួមម៉ោង6ងឹតងឹតងឹតហើយ6:77ហើយបងប្អូនបាទដើរមកដល់ទួលទី2ដល់ទួលទី2ស្រាប់តែមានខ្យល់បងប្អូនខ្យល់នៅលើដើមរាំងមួយបងប្អូនខ្យល់បក់ហ្មងហើយខ្ញុំនិយាយឡើងព្រឺបងប្អូនឥឡូវចូលដល់កន្លែងរន្ធត់បងប្អូនហ្នឹងហើយប៉ុន្តែតរន្ធត់ខ្លាំងហើយតខ្ញុំមកមើលគប់ក្តៅវិញបានរន្ធត់ខ្លាំងហ្នឹងហើយឥឡូវខ្ញុំនិយាយរន្ធត់ស្រាស្រាសិនណាបងប្អូនហ្នឹងហើយដល់ពេលអញ្ចឹងសត្វតដើមរាំងហ្នឹងគឺបងប្អូនកន្លែងទួលទួលទី1ដល់ពេលខ្ញុំដើរចេញពីផ្ទះយាយហ្នឹងទួលទី1ហ្នឹងដែលខ្ញុំសម្រាកផឹកទឹកមួយបងបងពូពូបានបែកគ្នាហ្នឹងដល់ពេលអញ្ចឹងទៅកងគូប្រាវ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 បងប្អូនឲ្យមើលនិយាយរួមងើអង្គើដើមរាំងហ្នឹងប្រាវប្រាវប្រាវបងប្អូនហើយថាខ្ញុំហ្នឹងព្រឺខ្ញាក់ខ្ញាក់ដូចក្បាលដូចរីកចឹងបងប្អូនរីកហើយស្រាប់តែមានអីសសនៅនិយាយរួមវាបាំងដើមរាំងយើងមើលឃើញសប្រាសសវាបក់ល្វិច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 មានណាខ្ញុំចាប់ដើមព្រឺបណ្ដោយបងប្អូនចិត្តទួលហ្នឹងឃើញអីសសបក់វិចវិចចាប់ដើមព្រឺបណ្ដោយខ្ញុំក៏ដើរដើរតិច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 ដើរទាំងភ័យភ័យហ្នឹងដើរសឹមសឹមស្រាប់ដើរចិត្តដល់ដើមរាំងហ្នឹងខ្យល់បក់អស់ខ្លាំងហ្មងប្រាវប្រាវមានណាអាខ្ញុំឃើញសមោលអីបក់ល្វិចវិចហ្នឹងគាត់ឃើញខ្ញុំរត់យកបណ្ដោយបងប្អូនរត់យកហ្មងកាន់ស្បែកជើងរត់បណ្ដោយរត់ទាំងភ័យផងអីផងបងប្អូនអូយរត់រត់រត់ទៅដល់កន្លែងដើមទ្រាមួយសម្រាប់សិនសម្រាប់បាត់ហត់សម្រាប់ដកថើមហៀតហត់ហៀតហត់ចឹងបងប្អូនហត់ភ័យដល់ពេលចឹងរត់រត់រត់សម្រាប់កន្លែងដើមទ្រាហើយក៏ខ្ញុំហ្នឹងបន្តទៀតបន្តដំណើរទៅផ្ទះយាយទៀតមិនទាន់ដល់ផ្ទះយាយប៉ុន្តែខ្ញុំដើរបដាខ្ញុំក៏លែកមើលក្រោយបដាតែនៅឃើញថាដើមរាំងហ្នឹងពេលខ្ញុំចេញមកហ្នឹងឈប់បក់ហ្មងបងប្អូនដើមរាំងឈប់បក់ប្រាវប្រាវមានណាខ្ញុំច្រឡំទៅក្រោយទៀតឃើញដើមរាំងហ្នឹងនៅឆស្ងៀមអត់មានឃើញខ្យល់បក់ខ្យល់អីទេពេលខ្ញុំនៅចិត្តហ្នឹងដើរកាត់ហ្នឹងខ្យល់បក់ប្រាវប្រាវបងប្អូនដល់ពេលអញ្ចឹងមានណាដាក់មេប្រុចបដោយរត់ទៀតរត់រត់ភ្ញាក់នឹងកដោទៀតកដោរត់កាត់ជើងស្រែកមកវ៉ា ខ្សែវ៉ាគ្រុតទៀតរត់រត់រត់រហូតបានតទៅដល់ផ្ទះយាយសម្រាប់ហត់ដល់ពេលយាយសួរថាឯងមកទៅហេបទៅហំណារាជបានដកដើមទៅហេបទៅហំហ៎ក៏ខ្ញុំហ្នឹងក៏ហ៊ានមាត់ប្រាប់យាយដែរអត់ហ៊ានមាត់ប្រាប់យាយទេនឹងលាក់ខ្លួនឯងហ្នឹងណាខ្លាចយាយអត់ជឿអីចឹងណាខ្លាចយាយក៏អត់ជឿដល់ពេលចឹងទៅក៏ខ្ញុំមកដល់ផ្ទះយាយសម្រាប់ដល់ពេលសម្រាប់ហើយដល់ពេលមើលពូពូអត់តន់មកទេពូហើយនឹងបងអត់តន់មកណាក់ហើយនឹងពូខ្ញុំហ្នឹងអត់តន់មកទេដល់ពេលចឹងខ្ញុំអង្គុយសម្រាប់មកស្ទុះមកដល់ផ្ទះយាយហ្នឹងបាទម៉ោង7បងប្អូនម៉ោង7ជាងហើយដល់ពេលតម៉ោង8បានបងណាក់ហើយនឹងពូគាត់មកវិញគាត់មកវិញក៏គាត់ហ្នឹងសួរអរេយាយដាក់គប់ក្តារលឿនម៉េចគប់ក្តារខ្ញុំតិចហ្នឹងបងអើយពូអើយមានអីទៅច្រើនដូចពូឯងបងឯងដល់ពេលអញ្ចឹងទៅគាត់ថាអើអញ្ចឹងចាំតិចទៀតប្រហែលម៉ោង9 10អីចាំតែមើលគប់ក្តៅគីឡូវាជាប់អីចឹងយើងដោះដាក់ត្រង់ដាក់អីចឹងណាហើយវារួចវិញអីចឹងណាបើមិនងាយទៅមើលទេវារួចវិញអើអញ្ចឹងឯងសម្រាប់សិនទៅអញក៏ទៅមកមិនដែរហត់ដែរសម្រាប់សិនហើយគួយលេងសិនទៅជំនុំគ្នាលេងហើយក៏ជំនុំគ្នាលេងជំនុំជំនុំអារឿងដែលខ្ញុំជួបមិញហ្នឹងក៏ខ្ញុំអត់ប្រាប់គាត់ទៀតខ្ញុំលាក់លាក់ទុកបងប្អូនដល់ពេលចឹងទៅគួយជំនុំរហូតជំនុំពីនេះពីនោះពីនេះពីនោះចឹងទៅសួរថាគាត់ហ្នឹងថាបងឯងទៅដាក់អង្គប់ដោនៅណាគាត់ថាដាក់នៅនេះនៅនោះទៅទួលនេះទួលនោះកែងស្រែនេះកែងស្រែនោះចឹងគាត់ឆ្លើយម្នាក់ម្នាក់ចឹងទៅហើយក៏ខ្ញុំក៏អង្គុយស្ដាប់គាត់និយាយវិញចឹងទៅហើយរហូតរហូតទៅដល់ម៉ោង9ម៉ោង10និយាយរួមពេលទៅមើលគប់ក្តៅហ្នឹងម៉ោង10បងប្អូនម៉ោង10ហើយពេលដើរទៅហ្នឹងចាប់ដើមរៀបចំដាក់ទឹកដាក់អីទៅផឹកទៀតខ្លាចយើងដើរដើរស្រែកទឹកចឹងណាដាក់ទឹកទៅផឹកហើយក៏ខ្ញុំហ្នឹងដើរទៅសំដៅទៅមួយគាត់ទៀតទៅផ្លូវតែមួយទេតដល់ឲ្យទួលបានបែកទួលទី1បងប្អូនដើរចេញពីផ្ទះគាត់រហូតប្រហែល2 3គីឡូចឹងទៅដល់ឡើងទួលទី1ដល់ទួលទី1បងប្អូនទួលទី1ហ្នឹងអត់មានរឿងអីកើតឡើងទេពេលខ្ញុំដើរមួយគាត់អត់មានអីអត់មានអីកើតឡើងអត់មានអីភ័យរន្ធត់ទេបងប្អូនហ្នឹងហើយដល់ពេលចឹងទៅអង្គុយសម្រាប់នឹងទួលហ្នឹងបាត់ហត់បន្តិចបានខ្ញុំហ្នឹងបែកជួរគ្នាបងប្អូនគាត់ទៅកន្លែងគប់ក្តៅគាត់ទៅមើលគប់ក្តៅគាត់ខ្ញុំក៏ទៅមើលគប់ក្តៅខ្ញុំអញ្ចឹងទៅបងប្អូនដល់ពេលអញ្ចឹងទៅក៏ខ្ញុំទៅមើលគប់ក្តៅខ្ញុំដើរដើរទៅដល់ទួលទី2ហ្នឹងទៅមើលគប់ក្តៅខ្ញុំជាប់ក្តៅមួយទៅមើលទី2ជាប់មួយទៀតជាប់រហូតទៅមើលបន្តទៀតកលឹងជុំវិញដើមហ្នឹងមើលមើលមើលស្រាប់តាឮឆ្មាស្រែកបងប្អូនឆ្មាស្រែកចេញពីទួលហ្នឹងថាបងប្អូនអើយព្រឺក្បាលខ្ញាខ្ញាខ្ញាចុះយើងអាពងអាផ្ដោតអារម្មណ៍មើលគប់ក្តៅដោះគប់ក្តៅហើយយើងដាក់វិញអាឡៃអោនអត់អោនស្រែកបដោយឆ្មាស្រែកបដោយគាត់ច្បាច់ទៅមើលបងប្អូនហើយខ្ញុំចង់កៀងភ្នែកវាធំធំមកបងប្អូនពណ៌ខ្មៅជារួមឆ្មាធំបងប្អូនចង់ប៉ិនកូនជ្រូកហ្នឹងធំណាស់ហើយភ្នែកវាខ្មៅខ្មៅស្រឡឹងមកខ្ញុំថាខ្ញុំហ្នឹងព្រឺក្បាលខ្ញាខ្ញានិយាយរួមថាសំបីតែខ្ញុំកំពុងនិយាយហ្នឹងក៏ខ្ញុំព្រឺក្បាលបងប្អូនដល់ពេលខ្ញុំភ័យខ្លាចពេកខ្ញុំទាញនំដីហ្នឹងគប់បដោយគប់ទាញនំដីគប់ផាំង ប្រោកបាត់ឆឹងឆ្មាបាត់ឆឹងបងប្អូនដឹងវាទៅណាលឿនម៉េចហើយខ្ញុំអត់ចាប់ទុកថាមានអីបន្លាចខ្ញុំដែរខ្ញុំចាប់ទុកថាឆ្មាព្រៃអញ្ចឹងបងប្អូនហើយក៏ខ្ញុំមើលទៀតមើលកលឹងទូលនឹងនិយាយរួមកាលនោះហ៊ានណាបងប្អូនដើម្បីចិត្តថាចង់រលុយទៅរៀនណាបងប្អូនដើម្បីចិត្តថាចង់រលុយទៅរៀនហើយក៏សម្រេចចិត្តហ្នឹងដើរដើរនិយាយរួមមកកលឹងទួលខ្ញុំដាក់ទាំងអស់ខ្ញុំមើលហើយទាំងអស់ដល់ពេលដើរវិញដើរតាមគប់ក្តៅហ្នឹងវិញជាប់ក្តៅ4 5ទៀតនិយាយរួមមកខ្ញុំមើលហើយហ្នឹងមកត្រឡប់ទៅវិញទៅមកហ្នឹងក្តៅហ្នឹងបានជាង3 4គីឡូបងប្អូនច្រើនដែរហ្នឹងក្តៅរូសធំធំទៀតណាមានអាទូចមានអាធំអញ្ចឹងហើយក៏ខ្ញុំដើរមកវិញដើរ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 ចុះដល់ឲ្យទួលហ្នឹងបងប្អូនទៀតហើយចាប់ដើមចូលឡៃរន្ធត់មែនតើបងប្អូនស្រាប់តែដើរដើរដើរដើមរាំងទៀតដល់ឲ្យទួលហ្នឹងទួលទួលទី1ហ្នឹងលឺប្រាវប្រាវប្រាវបងប្អូនហើយខ្ញាក់ខ្ញាក់ក្បាលខ្ញុំជើងនឹងរឹងហើយដើរឡើងចង់ទៅមុខឲ្យបងប្អូនស្រាប់តែស្លឹងមើលទៀតដើមរាំងហ្នឹងឃើញអីសសបក់រវិចរវិចបងប្អូនហើយថាជើងខ្ញុំរឹងអស់លីងកូនម៉ែកូនឪដែរកូនម៉ែកូនឪជួយកូនចៅផងឲ្យកូនចៅបានទៅដល់ផ្ទះយាយនិយាយរួមតួមកស្ទុះបានខ្ញុំដើររួចបានខ្ញុំដើររួចស្រាប់តាវាឲ្យយើងឃើញហ្មងប្រាវប្រាវហើយស្ទុងស្ទុងខ្មៅឡើងធំនៅឡៃដើមរាំងហ្នឹងបងប្អូនអូនិយាយឡើងព្រឺបងប្អូនហើយថាស្ទុងខ្មៅខ្មៅបងប្អូនខ្មៅមានណាកូនម៉ែកូនឪត្រៀមជើងរត់បដៅរំបានរត់វាឲ្យយើងនិយាយរួមអាចង្វាក់ខ្មោចលងបងប្អូនដឹងស្រាប់ហើយវាឲ្យយើងឃើញវាហ្មងហើយឲ្យយើងនៅស្គប់នៅហ្នឹងហ្មងបងប្អូនដែលជួបប្រទះដឹងឃើញដឹងហើយនឹងជួបដូចខ្ញុំចឹងហើយមានណារត់រត់អើយរត់រត់រត់ងាកក្រោយរត់ងាកក្រោយរត់ងាកក្រោយខ្លាចវាមកតាមតែអាសលេងវាស្រាក់សោចហ្នឹងលឺពេញវិជាខ្ញុំបងប្អូនលឺតាមក្រោយលឺដូចចូលក្នុងខួរក្បាលយើងដូចយើងដាក់កាសហ្នឹងបងប្អូនប៉ុន្តែខ្ញុំធ្វើអត់ដូចទេវាសោចឡើងកលួចដល់ពេលមានណាបងប្អូនហើយរត់រត់និយាយរួមចង់ព្រលឹងហោះចេញពីខ្លួនចង់ត្រឡប់ពេលហ្នឹងមិននិយាយផលមិននិយាយកុហកបងប្អូនទេមែនតែនតែរឿងហ្នឹងខ្ញុំចាំខ្លះអឺភ្លេចខ្លះចឹងភ្លេចកន្លែងណាចំណុចកន្លែងណាដែលខ្ញុំរៀងភ្លេចភ្លាំងចឹងដល់ពេលមានណាខ្ញុំរត់រត់រហូតមកដល់ឯដើមត្រាដើមត្រាដែលខ្ញុំឈប់ហ៎ថាឈប់ពីកាខ្ញុំទៅដាក់គប់ដាវខ្ញុំមកវិញហ្នឹងដឹងបងប្អូនដឹងថាខ្ញុំមកវិញនឹងម៉ោងប៉ុន្មានអត់ខ្ញុំមើលគប់ដាវហើយម៉ោង11បងប្អូន11ចូល12រំមើលហើយមានណាដើរដើរដើរដល់ដល់កន្លែងពត្រាហ្នឹងក៏ខ្ញុំស្រាប់តាអារម្មណ៍ខ្ញុំមិនខ្ញុំដើរវៀងដើរវៀងទៅឡើងទៅវាវៀងទៅឡើងដីគេមកស្រែទៀតប៉ុន្តែដីស្រែហ្នឹងមានដើមស្នាយបងប្អូនដើមស្នាយធំដឹងនៅសល់តាំងពីរាជអង្គលើណាទេដើមស្នាយហ្នឹងមានមានដើមស្នាយហើយមានដីទួលទៀតដើមស្នាយធំឡើងដីស្រែគេទៅចំកដាលស្រែហ្មងមានណាខ្ញុំដើរដឹងអារម្មណ៍មិនដូចគេឲ្យទាញទៅដើរតាមវៀងតាមនោះវៀងតាមនោះมันចិត្តឆាប់ដល់អឺផ្ទះយាយអញ្ចឹងណាដល់ពេលខ្ញុំក៏វៀងតាមនោះវៀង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 ដើរដល់ឯដើមស្នែងហ្នឹងបងប្អូនហើយមកតង់ទៀតលងមកតង់ទៀតហើយបងប្អូនឡើងឈរឡើងរឹងជើងហ្មងខ្ញុំឈរនៅស្គប់មកកន្លែងហ្នឹងហ្មងដល់កន្លែងហ្នឹងវាឲ្យយើងភ្នែកយើងស្រឡឹងទៅមើលដើមស្នាយហ្នឹងបងប្អូនមានណាភ្លើងហោះកលឹងដើមស្នាយហ្នឹងហ្មងធំណាប៉ិនបាល់ធំជាងបាល់ទេប្រហែលចង់ប៉ិនល្អីថាប៉ិនល្អី ដាតភ្លើងប៉ុណ្ណណីហោះហោះកលឹងជុំវិញហ្នឹងភ្លើងពីរដួងហោះកលឹងជុំវិញហ្នឹងកលឹងឡើង3 4ជុំខ្ញុំឈរនៅភ្លឹកនៅហ្នឹងហ្មងនៅឡើងត្រឹងហ្នឹងហ្មងបងប្អូនអាចង្វាក់ខ្មោចឡងទាយឡងហ្នឹងបងប្អូនមានណាពេលខ្ញុំស្រឡឹងមើលយូរឃើញរូបមនុស្សស្រីនៅក្នុងអាដុំភ្លើងហ្នឹងសក់ឡើងសារ៉ាសក់ឡើងវើយមុខអើយខកឃើញតែក្បាលឃើញដល់មុខទេដូចវាដូចកញ្ចក់យើងអញ្ចឹងដូចក្នុងកញ្ចក់យើងអញ្ចឹងវាអឺតមកក្នុងកញ្ចក់អញ្ចឹងណាឃើញដូចអញ្ចឹងប៉ុន្តែមានភ្លើងជុំវិញបងប្អូនហើយខ្ញុំឈរឡើងញ័រជើងចង់រៀកនោមព្រលឹងដឹងតែណាតែណីអស់ហើយព្រលឹងខ្ញុំនិយាយពងអញនិយាយហ្នឹងព្រឺមកឡើយហ្នឹងឡើយហ្នឹងឡងខ្លាំងជាងគេបងប្អូនមានណាឈរមើលមកស្ទុះស្រាប់តាភ្លើងហ្នឹងវាធ្លាក់ចូលក្នុងអាដើមស្នាយហ្នឹងបងប្អូនធ្លាក់ឲ្យលឺសូរភ្លើងប្រែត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 ហ្នឹងហើយហើយខ្ញុំភ្លេចប្រាប់បងប្អូនថាពេលវាហោះកលឹងជុំវិញហ្នឹងភ្លើងវាលឺសូរចេះលឺសូរដូចបងប្អូនដែលកវីខ្សែសាក់យកខ្សែគោក៏ដោយខ្សែគោហ្នឹងកវីលើក្បាលចេះកវីទៅលឺដូចចោលវូតវូតវូតកវីអញ្ចឹងបងប្អូនឯងកវីទៅបំលឺចឹងបងប្អូនលឺចឹងហើយភ្លើងវាហោះកលឹងជុំវិញដាំស្នេហ៍ហ្នឹងលឺដូចគ្នាចឹងលឺដូចយើងកវីខ្សែចឹងបងប្អូនដល់ពេលចឹងទៅក៏វាធ្លាក់នៅដាំស្នេហ៍ហ្នឹងភ្លើងព្រាកព្រាកព្រាកដូចយើងយកអាល្ងើកភ្លើងហ្នឹងទៅបោះនៅចូលក្នុងព្រៃចឹងឬប្រែតប្រែតព្រាកព្រាកចឹងបងប្អូនបែកកាប់ភ្លើងព្រាកព្រាកមកស្ទុះខ្ញុំអត់ទាន់ឈានជើងដើរបានបងប្អូននឹងរឹងជើងហើយដូចវាអត់ចង់ឲ្យយើងដើរទៅមុខចឹងបងប្អូនដល់ពេលទៅក៏វាជំនុំគ្នាវានិយាយគ្នាចឹងណាវានិយាយគ្នាបងប្អូនវានិយាយងើងើងើលូងើងើដឹងនិយាយភាសាអីទៅបងប្អូននិយាយជំនុំគ្នាខ្ញុំស្ដាប់បានដែរបែបភាសាបាលីពីដើមចឹងបងប្អូនខ្ញុំស្ដាប់អត់មានបានឲ្យលីងហើយដល់ពេលវានិយាយគ្នាហើយនិយាយរួមក្នុងដើមស្នេហ៍ហ្នឹងមាន3មាន3បែបខ្ញុំបានស្មានណាបងប្អូនមាន3មាន3នាក់អញ្ចឹងណាមាន3ភ្លើងអញ្ចឹងអាភ្លើងមួយនៅក្នុងហ្នឹងស្រាប់អាភ្លើងមួយទៀតវាទៅមកបែបទៅមកវារស៊ីអញ្ចឹងហើយវាហោះចូលក្នុងហ្នឹងវិញបងប្អូនមានណាដល់ពេលវានិយាយជ្រុំជ្រុំគ្នាស្រាប់មកស្ទុះជើងខ្ញុំក៏លែងស្ពឹកដើរបានបងប្អូនហើយដល់ពេលហ្នឹងខ្ញុំក៏ភ្លេចគុណម៉ែគុណឪទៀតបនម៉ែបនឪទៀតដឹងមិនអាចង្វាក់ហ្នឹងហើយកាលខ្ញុំនៅស្ទើហ្នឹងអាសាខ្មោចលងខ្ញុំជួបរឿងជាច្រើនបងប្អូនដល់ពេលចឹងទៅក៏ខ្ញុំសម្រេចចិត្តរត់មកបដ ாய் រត់មកផ្ទះយាយរត់ស្រាប់តារត់មកដល់កន្លែងដើមមួយដើមហៅដើមថ្ងាន់បងប្អូនស្រាប់រត់ភ្ញាក់នឹងទាទៀតបងប្អូនទាវាស្រែកកាបកាបវាបែកវងអញ្ចឹងវាស៊ីពេលថ្ងៃម្ចាស់គេដេញមកអញ្ចឹងបងប្អូនហើយក៏វាបែកវងនៅមួយអញ្ចឹងវានៅពួននៅដើមហ្នឹងអញ្ចឹងហើយរត់កាត់ភ្លឺស្រែកាត់ស្រែហ្នឹងស្រាប់វាស្រែកកាបកាបខ្ញុំភ័យអស់ព្រលឹងភាសាទៀតភ័យអស់ព្រលឹងភាសាទៀតស្មានខ្មោចលងរត់រត់ជុំងាកក្រោយជុំដូចទាបែកវងក៏ខ្ញុំថាអឺទាបែកវងមែនហើយខ្ញុំក៏រត់ទៅវិញមានណាបងប្អូនរត់បាត់ទាហ្នឹងរត់ឃើញបងប្អូនឯងមើលអត់ដឹងទៅណាខ្ញុំដល់កចង្វាក់ខ្មោចលងមិនដឹងវាទៅណារត់ឃើញរមើលវែកស្មាតឃើញគិតថាអញពងអាខ្មោចព្រាយខ្មោចលងផងព្រាយលងផងឥឡូវមកជួបខ្មោចទាលងទៀតអញដឹងរត់ទៅណាទេជិលនៅតាមរត់ទៅមុខទៀតហើយរត់ទៀតរត់ចង់ដកដង្ហើមចង់ដល់គ្នាបងប្អូនហើយរត់មកដល់ផ្ទះយាយដួលឡើងប្រឡាក់សិតដីចិត្តដល់ផ្ទះយាយនោះដួលបងប្អូនសល់ប្រហែលជាង50ម៉ែត្រដល់ផ្ទះយាយហើយអង្គុយមកស្ទុះហ្នឹងចាប់ទុកថាលែងអីហីមកស្ទុះទៅក៏ខ្ញុំហ្នឹងសម្រួលខ្លួនសម្រួលអីបាត់ហត់សម្រាប់អញ្ចឹងបានដើរទៅផ្ទះយាយ ដើរទៅផ្ទះយាយរហូតដល់ផ្ទះយាយដល់ឯងផ្ទះយាយហ្នឹងផ្ទះយាយខ្ញុំហ្នឹងដល់ពេលយើងទៅគាត់សួរហេឯងថៃផ្លាក់ដីសេះមកសុះមកហ្នឹងហើយកើតអីគេខ្ញុំថាយាយអើយខ្មោចលងផងព្រីលងផងខ្មោចទាលងផងចំមានខ្មោចទាទៀតដល់ពេលថាអាមិនបាញ់និយាយទេឡើងមកដេកចាំព្រឹកចាំយាយណាបាត់យាយទាំងភ័យផងអីផងហើយមកយប់ហ្នឹងហើយដល់ពេលខ្ញុំមកដល់ផ្ទះហ្នឹងពូពូបងបងមកដល់ផ្ទះមុនបាត់តាំងពីយូរហ្នឹងគាត់បានក្តៅច្រើនច្រើនឡើងពេញត្រង់ហើយខ្ញុំបានតា3 4គីឡូហ្នឹងស្ពាយទាំងក្តៅរត់ផងយោងទាំងខ្លួនឯងផងហត់ចងាប់ភ័យចងាប់ដួលផងអីផងរំមកដល់ផ្ទះយាយមកដល់បងក្នុងពូគាត់មកដល់មុនបាត់ហើយដល់ពេលអញ្ចឹងទៅរៀបរាប់ប្រាប់យាយយាយថាអាឡើងដេកសិនណាចាំព្រឹកចាំយាយក៏ខ្ញុំលាងដៃលាងជើងងូតទឹកសាថ្មីទៀតងូតទឹកឡើងដងសាថ្មីទៀតហើយបានឡើងដេកហើយដេកពេញមកយប់ហ្នឹងបងប្អូនហើយដេកមានលក់ទេមកលក់បានលក់ត្រង់រៀបភ្លឺបងប្អូនយើងចិត្តយើងស្មើសម័យបងប្អូនយើងនៅពីក្មេងយើងស្មើសម័យយើងមិនដឹងថាមិនមិនអញ្ចឹងយើងស្មើសម័យយើងចេះដេកខ្លាអញ្ចឹងបងប្អូនហើយមិននៅដេកនៅផ្ទះយើងណាយើងដេកនៅផ្ទះយាយនៅវាលស្រែអញ្ចឹងណាលហលហែវអត់មាននិយាយរួមមានអារោងគេគាត់កាលនោះគាត់យាយខ្ញុំគាត់នៅគាត់អត់ទាន់មានដីមានអីនៅអញ្ចឹងគាត់នៅដោយគាត់នៅលក់ដូរលក់អីនៅវាលស្រែអញ្ចឹងបងប្អូនអាហ្នឹងឆាប់ចាប់ទុកថាជាផ្ទះអញ្ចឹងគាត់លក់លក់ដូរនៅវាលស្រែអញ្ចឹងគេធ្វើស្រូវធ្វើអីអញ្ចឹងណាហើយគាត់នៅនឹងរហូតអញ្ចឹងណាកន្លែងផ្ទះគាត់ហ្នឹងមានដើមទ្រាមួយអញ្ចឹងហ្នឹងហើយគាត់នៅនឹងរហូតលុះរហូតដល់ព្រឹកឡើងដេករហូតដល់ព្រឹកឡើងក៏ខ្ញុំហ្នឹងទៅមើលគប់ក្តោផ្សារទៀតហ្នឹងហើយខ្ញុំក្រោកឡើងម៉ោងម៉ោងម៉ោង5ហ្នឹងទៅមើលគប់ក្តោហើយខ្ញុំទៅមើលគប់ក្តោហ្នឹងខ្ញុំទៅមួយពូពូបងបងទៀតទៅដល់តួហ្នឹងខ្ញុំបែកគ្នាទៀតហើយមានបានយកទឹកយកអីទៅព្រោះយើងថាព្រឹកឡើងយើងសាមកយើងអត់នៅដាក់អីវែងឆ្ងាយអញ្ចឹងយើងសាមកយើងញាប់មកផ្ទះវិញអញ្ចឹងហើយញាប់យើងយកកដោយកអីហ្នឹងញាប់ទៅលក់អញ្ចឹងណាដើម្បីយើងបានប្រញាប់ទៅរៀនបងប្អូនដល់ពេលអញ្ចឹងទៅក៏ខ្ញុំទៅសាអីហើយកលឹងទួលហ្នឹងតលឹងទួលហ្នឹងហើយអីហើយក៏មកវិញត្រឡប់មកវិញហ្នឹងមកដល់កន្លែងទួលដែលខ្ញុំឈប់សម្រាកដូចខ្ញុំនិយាយពីដើមសាច់រឿងហ្នឹងមានណាស្លឹងមើលដើមរាំងហ្នឹងដើមរាំងធម្មតាតែធំដើមរាំងធំហើយអាស្អីគេសសបក់រវិចរវិចហ៎បងប្អូនដឹងមិនហ៎បងប្អូនតាមពិតអាតុងគេអ្នកមើលទាបងប្អូនគេអ្នកមើលទាគេមិនដោតចោលគេដោតចោលប៉ុន្តែវាបាំងដើមដើមរាំងបងប្អូនហើយឃើញសសខ្ញុំស្មានថាយប់អាពេលយប់កាលយប់ហ្នឹងខ្ញុំស្មានថាខ្មោចអីចឹងវាហោះអញ្ចឹងមានរូបវាពណ៌សអញ្ចឹងខ្ញុំស្មានអញ្ចឹងតាបងប្អូនដល់ពេលព្រឹកឡើងមើលទៅទីសោះគេចងទីហើយខ្ញុំហួសចិត្តខ្លួនឯងខ្ញុំរឺតទ្រូងម្ដាយអឺចប់ខំតែភ័យស្មានថាខ្មោចឡងខំរត់ខំអីហើយដើមរាំងហ្នឹងចាំមើលចាំតិចតិចខ្ញុំប្រាប់បងប្អូនមកដល់ហោងយាយបានខ្ញុំចាំខ្ញុំប្រាប់ដល់ពេលដើររហូតមកដល់ហ្នឹងខ្ញុំចង់ដឹងខ្ញុំដើរកាត់តាមដើមស្នេហ៍នេះទៀតបងប្អូនដើរកាត់ដើមស្នេហ៍ហ្នឹងមានអីធម្មតាដើមស្នេហ៍នៅតែដើមស្នេហ៍ដបោកធម្មតាអត់មានរឿងអីកាត់ឡើងពេលព្រឹកដើរកាត់នឹងទៀតហើយកន្លែងដើមថ្ងាន់ដែលខ្ញុំឃើញទាស្រែកហ្នឹងក៏ខ្ញុំទៅមើលទៀតតែមើលឃើញទាមែនបងប្អូនទាកំពុងក្រាបផងតែប៉ុន្តែពេលយប់ហ្នឹងខ្ញុំភ័យពេកដល់ពេលដឹងវារូបពួនខ្ញុំងឹតងឹតផងខ្ញុំទៅច្បាច់ពិលមើលទៅខ្ញុំទៅបដោតនឹងវាពេកក៏ខ្ញុំរត់ទៅខ្ញុំថាគិតថាមកឡងអញ្ចឹងណាដល់ពេលមានណាឃើញហើយចាប់ក្បួយឯងទាំងពងទាំងមេហ្នឹងមកបដ ாய் ដាក់ក្នុងទ្រុងហើយដើរមកដល់រោងយាយដល់ពេលរៀបរាប់ប្រាប់យាយយាយថាខ្ញុំសួរយាយថាចុះយាយប្រាប់ខ្ញុំថាចាំយប់ចាំចាំ ប្រាប់ខ្ញុំអាចាំស្ដាប់អញ្ចឹងចាំអញប្រាប់ដល់ពេលហ្នឹងខ្ញុំស្ដាប់គាត់ឡើងអង្គុយស្ដាប់គាត់ហ្មងអង្គុយស្ដាប់គាត់តែកាលនោះនៅរៀងងឹតងឹតដែរបងប្អូនព្រឹកឡើងថ្ងៃច័ន្ទដូចថាខ្ញុំដាក់ហ្នឹងដាក់ថ្ងៃអាទិត្យអញ្ចឹងព្រឹកឡើងថ្ងៃច័ន្ទដល់ពេលអញ្ចឹងខ្ញុំក៏ស្ដាប់គាត់គាត់ថាអាខ្ញុំខ្ញុំខ្ញុំប្រាប់គាត់ថាចេះជ័យអាឡែងទួលហ្នឹងមានដើមរាំងរាំងមួយធំហ្នឹងអាហ្នឹងកន្លែងហ្នឹងមានអីវិញយាយពេលយប់ខ្ញុំឃើញខ្យល់បក់ហើយខ្ញុំឃើញសមោធំធំសមោធំគេថាកន្លែងហ្នឹងគេងាប់ប៉ុន្តែគេយកទៅកប់នៅហ្នឹងតាគេងាប់កូនគេងាប់គេយកទៅកប់ហ្នឹងតែយើងអត់ចង់និយាយអីវែងឆ្ងាយព្រោះឲ្យប៉ះពាល់សិទ្ធិគេបងប្អូនដល់ពេលអញ្ចឹងទៅនិយាយថាគេងាប់គេយកទៅកប់ហ្នឹងកូនគេងាប់ថាអឺចឹងមែនមែនឃើញដើមរាំងហ្នឹងគឺហើយចុះអាបក់រវិចវិញខ្ញុំស្មានអាខ្មោចខ្ញុំស្មានអាបក់រវិចវិញខ្ញុំស្មានអារូបខ្មោចអីតាយាយតំពិតបាវតៃសោះយាយមើលខ្ញុំឃើញព្រឹកឡើងខ្ញុំហួសចិត្តអាកន្លែងហ្នឹងគេយកទៅកប់ហ្នឹងតែកូនហ្នឹងវាមិនធំទេ4 5ឆ្នាំទៅពេលហើយខ្ញុំសួរយាយម្ដងទៀតយាយចុះកន្លែងដើមស្នាយនិយាយថាកន្លែងហ្នឹងគេនៅយូរហើយគេនៅតាំងពីអញតនមកនៅហ្នឹងគេនៅយូរហើយហើយទៅពេលយាយនិយាយប្រាប់ខ្ញុំរៀបរាប់ប្រាប់ខ្ញុំថាគេនៅយូរហើយគេនៅតែធ្វើអីគេនៅសុខសប្បាយអញ្ចឹងណាមួយខ្ញុំអ្នកដើរទៅជួបគេខ្លួនឯងអញ្ចឹងបែបគេតំគេចេញរសៀគេទៅមកវិញអញ្ចឹងបងប្អូនដល់ពេលអញ្ចឹងទៅក៏ខ្ញុំហ្នឹងធាក់កង់មកដល់ផ្ទះវិញមួយទឹកមួយអីហើយហើយក៏ខ្ញុំដឹងសាច់រឿងមួយហ្នឹងក៏ខ្ញុំហ្នឹងយកសាច់រឿងហ្នឹងមកចែករំលែកឲ្យបងប្អូនទាំងអស់គ្នាទស្សនាស្ដាប់ហ្នឹងហើយបងប្អូនបងប្អូនហ្នឹងហើយស្ដាប់សាច់រឿងរបស់ខ្ញុំទុកជាការកំសាន្តទៅឬក៏ស្ដាប់នៅម៉ោងធ្វើការងារទៅមិនបាច់ជាពិតក៏បានអីក៏បានដែរព្រោះនេះសាច់រឿងរបស់ខ្ញុំតពិតដែលខ្ញុំជួបខ្លួនឯងហើយសាច់រឿងរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអរគុណបងប្អូនសម្រាប់ការគាំទ្រសម្រាប់ការចូលស្ដាប់ Channel របស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូមអរគុណបងប្អូនជាចុងក្រោយសូមអរគុណបងប្អូនជួបគ្នានៅវីដេអូបន្តទៀត